CNC សំណើចប្រចាំថ្ងៃមកវិញអូយឃើញទេអាម៉ៃអញថាមនុស្សកុំឲ្យទុកចិត្តវាកុំឲ្យទុកចិត្តវាឥឡូវវាមែនអញពួកអញខឹងខ្ញុំមិនបើសិនជាខ្ញុំចូលទៅក្រៅពួកអញទៅក្រៅទៅដែរមិនចាំទាលុយទៅអញគិតថាមនុស្សវាយកជាការហាងបើកប្រហែលខែហើយបានភ្ញៀវតែប្រហែលអ្នកគ្នាវាជពាក់រហូតមកឥឡូវវាបានអីឥឡូវបានអីរស់ស៊ីទៀតខ្ញុំដឹងទេរឿងពួកឯងតាហើយនេះថ្ងៃក្រោយលក់មើលមុខមនុស្សច្បាស់មកពួកឯងមើលអ្នកចូលមកឈប់លក់ឲ្យតើវាចូលបានមកពួកឯងកាន់អើយប្រកាសច្បាប់នេះមានន័យស្អីបើគាត់ឈ្មោះវាគេឲ្យលុយប្រហែលដងហើយហ្នឹងអត់ទេខ្ញុំយកទុកថែសារទុកទៀតលើកទុកចូលឈប់លក់ឈប់អីមកពីពួកឯងតើជាបន្ទោសខ្ញុំចូលទៅហើយនៅទៅតាមពូឈប់ហ្នឹងឯងពូហ្នឹងឯងពូឈប់ឡើងហ្នឹងតាពូឯងនាំខ្ញុំមកហ្នឹងធ្វើអីហ៎មើលគួយនេះមកធ្វើអីគួយអត់ពូឯងនាំខ្ញុំមកហ្នឹងធ្វើអីគេបងឯងគួយសិនណាគួយសិនអញគួយសិនមើលគួយលេងមុខផ្ទះអំណាក់សិនណាចាំងាយចាំចូលគួយក្នុងអត់ទេអ៊ំតយរខ្ញុំខ្ញុំខ្លាចអ៊ំតយរខ្ញុំអត់ទេបងចង់និយាយពាក្យស្ងាត់ពីអ្នកណែទៅពីអ្នកអីបានអត់ចុចទៅនិយាយមួយអ៊ំតយថៃចឹងអូនិយាយអីគាត់ចាស់វាមិនមែនជាស្នេហាណាគេនិយាយមកឲ្យចាស់លឺនិយាយគ្នាយើងត្រូវនេះចាំចាប់តាមប្រាប់គាត់ពូខ្ញុំចេញសិនមកអត់ទេបងចង់ចេះមើលអីទៅណាពូខ្ញុំចេះចង់សុំអញរៀបការបានអត់នឹងចេញជុំទៅណាប៉ះជង្គង់បងឡើយអូម៉ាអូនមកសុំអញរៀបការបានអត់អត់ទេចាំខ្ញុំសួរពុកខ្ញុំសិនខ្ញុំអត់ទាន់ដឹងថាម៉េចទេបើពុកខ្ញុំព្រមចាំខ្ញុំព្រមតាមគាត់អត់ទេបងចង់ប្រាប់ឯងថាបងស្រឡាញ់ឯងហ្នឹងហើយខ្ញុំដឹងហើយតែកំបែមកអូនកំបែមកធ្វើអញ្ចឹងពេលឯងឥឡូវឯងមើលមុខបងមើលសមជាមនុស្សក្បត់អត់មុខចាស់មិនតែចាស់ស្មោះហ្នឹងចាស់ដូងចាស់លឹងចាស់ត្រង់ចាស់ហ្នឹងខ្ញុំអត់ហ៊ានទេពូអើយខ្ញុំនៅមួយអ៊ំខ្ញុំអត់ហ៊ានធ្វើអីប្រដេប្រដាបងចង់និយាយអូនឯងនៅជាមួយឯងនៅក្នុងមក10នាទីបានអត់ចុះនិយាយនៅក្រៅហ្នឹងអញ្ចឹងទៅនិយាយនៅក្រៅខ្មាស់គេអូនគេជីមតទៅមកគេឃើញឥឡូវចូលក្នុងអូនឯងកំភៃបើធ្វើអីណៃទេបងមិនអាចធ្វើអីអនាគតប្រពន្ធបងទេអត់ទេខ្ញុំអត់ហ៊ានទេអ៊ំតយអូនឯងមិននិយាយបងមិននិយាយពីណាដឹងគាត់នឹងជានាងផ្ទះសំណាក់មែនជីតយនោះខ្ញុំខ្លាចអ៊ំខ្ញុំដឹងហើយអ៊ំខ្ញុំទៅប្រាប់ពុកខ្ញុំអត់អីទេពុកខ្ញុំឲ្យខ្ញុំមកធ្វើការតែមិនឲ្យខ្ញុំមកធ្វើថ្ងៃយប់យើងណែអូណាឥឡូវបងសុំយើងមកឯងម៉ាត់ទេអូនមកអត់ទេពូខ្ញុំអត់ហ៊ានទេខ្ញុំខ្លាចអ៊ំខ្ញុំដឹងឯងតតទៀតដល់ចេញលុតឯងខ្ញុំសុំមកមែនណាពូពុំអីពូខ្ញុំអត់អីអូនអត់ទេខ្ញុំខ្លាចពុកខ្ញុំដឹងអត់ទេឡាមតោអត់ទេខ្ញុំទៅផ្ទះខ្ញុំហីណាអត់ឯងទៅណាសួរឥឡូវណាស្អប់បងមើលអត់ឯងមាននឹកឃើញគុណបងខំចេញឡាយផ្ទះឲ្យ2ខែទេនឹងពួកឯងអ្នកជួយចេញឲ្យខ្ញុំតាអូនឥឡូវបត់ធ្វើអីមកសន្យាធ្វើអីគ្នាមកធ្វើអីបកសន្យាអត់ធ្វើអីណាឯងទេពួកឯងអត់ធ្វើអីទេណាឥឡូវចូលដល់ផ្ទះណាប់ភ្លាមបើកអួយបើកទូលឺហិចអត់ឯងដេកលើក្រែបក្រោមក្រែក៏បានដែររោដែរមកអូហីអត់អីចឹងនិយាយគ្នាថានិយាយគ្នាហ្នឹងហើយបងនិយាយធម្មតាទេអត់អូនណាអត់មើលមកអត់អីតឥឡូវមើលតអូយពូខ្ញុំខ្លាចតដាក់ខ្នើមើលបងហ៊ានកន្លងឆ្កែតអូនមកឡើងអូនណាអូយពូឯងឡាមតអូនអត់អីជន់ខ្ញុំទៅផ្ទះវិញណាពូ2ម៉ោងអីទៅផ្ទះហើយអីឡាមកធ្វើកំភៃមកអូនអានេះជារឿងជឿបំផុតទេមនុស្សក្នុងលោកកាត់មកវាតែងតែចឹងទៅអាងាប់ដុតចោលអូនហើយអូនទៅវាមានទៅវាដែរបានប្រហែលវាសួរដែរបានប្រហែលវានោះអូយអ៊ំតយខ្ញុំខ្លាចអ៊ំតយដឹងអ៊ំតយទៅប្រាប់ពុកខ្ញុំមានឯងនឹងគូមិននៅស្រីនតែទៅបីអត់ប្តីមិនគូមិនដឹងអាណាណៃទេនោះបើទៅគៀកម៉ែទៅគៀកនៅនេះហ្នឹងពូខ្ញុំគាត់ដេកខ្វាច់ទ្រីនចុះពុកអូនទៅពូអីសាំច្រើនណាឡាំអូនអើយពូអើយអូនឯងកំភៃយូរអូនឯងដឹងកន្លែងនោះកែឡើយពូជួយខ្ញុំទៅផ្ទះសិនណាពូថាទៅទេមិនហ្នឹងណាហ្នឹងអស់លុយស្វាយហ្នឹងហើយមកអូនឯងឡើងអូនកុំលើកជើងពូពេកអូន
ខ្ញុំទៅ ថា ផ្ទះ កុំ វិញ ខ្លាចខ្លាចស្អី អីបើឯងទាញដៃខ្ញុំអត់ ខ្លាច វិញ អីកុំលងឡាឈួតគេប្តឹងវិបត្តិអីហ្នឹងនេះគេប្របាត់លួចគោលអីហ្នឹង អើពូតាណាពូ ហ្នឹងតែអំណាក់ហ្នឹងហើយ អត់ទេតា តាឲ្យបងមកវិញហ៎ CNC សំណើចប្រចាំថ្ងៃ ឯងឆ្ងល់បែកហ្នឹងអត់ព្រមដាក់អេអេយីបែកគ្នាយូរស្អាតជាងមុនវៃអើយនេះអញមកកំភើលើហើយមិនសុខសប្បាយទេអ្នកនឹកអ្នកឯងឆ្លើយស្អប់ហ្នឹងមិនកែចរិតដូចកាលនៅរៀនទៅកាលនៅក្មេងយើងលេងអញ្ចឹងស្អប់អ្នកនេះមកកុំលេងសើចចានវិញបានជួបគ្នាមកអង្គុយលេងសិនមកអង្គុយកណ្ដាលខ្នងទីឡានកាន់បុកងាប់ហ្នឹងទៅណាទេហ៎អង្គុយហ្នឹងគ្មានពីណាអីទេអង្គុយនេះណាអង្គុយហ្នឹងមកអើយជើងអញកលីបហ៎ហើយប្តីមកចៃអូនិយាយរឿងប្តីមិនដែលបានលិតទេហ៎និយាយថាអត់ហ្នឹងណាគេមិនរវល់យើងហ្នឹងណាអត់រវល់មិនអត់អង្គុយរៀបមកចុះហោឆ្លងចឹងនិយាយអត់រវល់មិនប្តីរវល់មិនប្តីហ្នឹងគាត់វាដើរលេងមួយថ្ងៃអត់ឈប់ស៊ីផឹកម៉ោង1ម៉ោង2ម៉ោង3មកដល់ផ្ទះហ្នឹងប្តីឯងមានស្រីឯងមិនស្រួលចាប់ប្តីឯងមិនហ៎ដូចព្រះហ្នឹងគ្រប់10ហ្មងគ្មានទេជឿទេព្រះហ្នឹងព្រះមានវិញ្ញាណអីដូចព្រះរស់អូរស់រវើកព្រះស៊ីម៉ង់អីនេះខ្លះព្រះរស់ហ្នឹងចារស់រវើកគឺថាឆ្វាក់ដាក់វត្តអញ្ចឹងមិនវិញណាធ្វើមិនគ្នាឥឡូវឆ្លោះចិត្តដល់អើយស្គមមកមកគ្នាឆ្លោះដៃនេះគ្នាឆ្លោះដៃតាំងប្តីធ្វើបាបមកស្គមមិនឃើញស្គមហ៎ស្គមតែនិយាយគ្នាឆ្លោះដៃឆ្លោះដៃមិនហ៎ឆ្លោះដៃអីឆ្លោះដៃមិនបានឆ្លោះដៃមួយខែវាយម្ដងវាយអីមួយខែស្រីមួយខែស្រីមួយគ្នាមួយខែឆ្លោះដៃម្ដងមួយខែឆ្លោះដៃម្ដងវាយអូវាយទៅឆ្លោះដៃហ្នឹងវាយហងប៉ុណ្ណឹងហើយដើរតាមតននេះតែញយថ្ងៃមុនឯងថ្ងៃមុនតនសោអើយថ្ងៃមុនឯងជិះលឹកនេះថ្ងៃមុនអីយប់មិញនេះយប់មិញហ្នឹងឯងទៅស្អីកោះស្អីកោះអញ្ញាតីឯងជិះតាមផ្លូវអត់សុំមកឯងជិះតាមផ្លូវស្រាប់តែឯងឃើញផ្លាកលេខឡានតាមតោះណាច្រឡំផ្លាកលេខម៉ូតូប្តីឯងផ្លាកលេខឡានជីតូសាក់ឯងឃើញផ្លាកលេខម៉ូតូប្តីឯងអាម៉េចឯងគ្រាន់តែឃើញពុបឯងដាក់ឡានចុះច្រឡំឯងដាក់ម៉ូតូឯងចុះឡានរហូតអាចចិត្តបានឡានជិះរត់មាត់ឯងចាំមាត់នោះវាចេះតែរត់ទៅឡានណាដល់ម៉េចដាក់លេខដាក់ម៉ូតូឯងចុះឯងប៉ៅម៉ូតូដប់ពាក់អាមួកសុវត្ថិភាពមិនស្គាល់ទេមិនស្គាល់ឯងជិះម៉ូតូជិះតាមជិះគេឈប់ងក់ឯងឈប់ដែរឈប់បែបគេស្គាល់ឯងមកជិះគេតផ្លូវបត់ឯងបត់វ៉ាវតាមឯងមានឲ្យម៉ូតូដប់បើកណាឯងបើកខ្លួនឯងហ្នឹងហើយម៉ូតូជិះគេដល់ផ្លូវស្តុបគេជិះដល់ផ្លូវស្តុបវ៉ាវគេបត់វ៉ាវឯងជិះទៅទៀតបត់វ៉ាវសាហាវឯងដល់ផ្លូវកាយមកមួយទៀតគេបត់ទៅទៀតគេទៅអញដឹងទៅទស្សនៈហ្មងជិះគ្នាបត់ទៅតាមវ៉ាវតន់មកងាប់ហ្មងដល់ផ្លូវកែងផ្លូវលំប្រហែលមកម៉ូតូចូលមកម៉ូតូវ៉ាវតែឯងដល់ផ្លេចសព្រាតមកគេចូលបន្ទប់ប្រាប់បាត់ទ្វារក្រឹបចាយធ្វើម៉េចគួរសេទឹកហើយតន់អូយសាហាវឆ្ងាញ់វាយណាមនុស្សចំចឹងបើកទ្វារក្រាក់បោចមកឯងរត់ផ្ទះម្ដាយម៉េចប្តីឯងប្តីម៉ូតូប្តីគ្នាជីប្តីអញក្រូចហើយមិនតែប្រាប់អញខ្ចីម៉ូតូគ្នាប្តីគ្នាជិះទៅឯងខំតាមចងាប់ហើយបើអញវិញអញតន់នឹងប្តីអញនោះទេប្រាប់លឿនងាប់មកងាប់នៅហ្នឹងហ្មងអាណាដឹងងាប់ដល់ពេលគ្នាជិះមកវិញគេប្តីគ្នាដេកផ្ទះអូបែបហ្មងបែបមិនមែនទេវៀងបានហ្នឹងដៃឯងហ្នឹងចូលមុនទៅមួយគ្នាហ៎ហើយបានទៅផ្ទះឲ្យប្តីឯងទៅម្ដងវាខូចទាំងពីរតែមកដល់ផ្ទះឥឡូវហើយតែមកដល់ផ្ទះគេរវល់មួយអត់ចាអូយប្តីគ្នាចរិតខុសពីប្តីពេលឯងប្តីជាពេលឯងពេលមានស្រីអត់ចូលចិត្តចំណៃខាងក្រៅមែនទេប្តីគ្នាកាន់តែមានខាងក្នុងអត់ចូលចិត្តចំណៃខាងក្នុងមែនទេប្តីគ្នាកាន់តែមានស្រីកាន់តែយកចិត្តអាអ្នកខាងក្នុងនិយាយពីព្រឹកដាក់ញិចដាក់យកចិត្តវានោះតែអើយប្តីឯងមានស្រីក្រៅយកចិត្តឯងប្តីគ្នាមានស្រីគ្មានទេដេកកេះមិនរើផងកង់និយាយថាការងារគឺថាយកចិត្តអាខាងក្នុងណាយល់ទេ
ហ៎ម៉េច ចង់និយាយថា អញស្ដាប់មិនទាន់ ព្រឹកក៏ធ្វើងាយក៏ធ្វើ ធ្វើស្អីគេ ការងារផ្ទះគឺមិនឲ្យយើងទាស់ចិត្ត អូយកចិត្តយកថ្លើមឯងផងណាមនុស្សមានស្រីយកចិត្តយកថ្លើ មែ ម នដូចប្តីយាយប៉ែឯងអាឡៃតែមានខាងក្រៅហើយ មកដល់ស្ទែឯង មកដល់ធ្វើដេកធ្វើអស់កម្លាំង ប្រើអញហត់ទៅអញចង់ងាប់ហើយ ប្តីយាយប៉ែឯងបើតាមគ្នាដឹងជា ឯងមើលមកដល់មកពីខាងក្រៅឆ្អែតមកដល់គេដេកថ្មឹងអញធ្វើទាំងអស់ហើយមើល ចំមកមិនចឹងធ្វើស្អី ធ្វើការងារបង្រើបាយទឹកអន្លឹកចំណៃអីហ្នឹងឲ្យប្រើយើងធ្វើទៀតហើយមើល ឯងប្រហៅ ធ្វើទៅសៃធ្វើទៅសងឲ្យគេហត់គេហ៎ឯងតែឯងមិនដែលឡើងតាមតន់ទេអើយហើយគេតាមតន់ចឹងល្អហើយ ថ្ងៃក្រោយត្រូវចេះដឹងតិចនិច តិចនេះមិន ធម្មតា រៀនតិចបាន ធម្មតាប្តីយើងមិនដែលចេះកាន់ទូរស័ព្ទមិនដែលចេះកាន់ទូរស័ព្ទ24ម៉ោងទេប៉ុន្តែគ្នាជាមួយគ្នាប្រាប់ ធ្វើម៉េច លើកមុនណាទូរស័ព្ទសម័យមុនណា ឯងមិនចេះអត់ មិនទូរស័ព្ទសម័យមុនទេ ងាប់ទាំងគេបោក ចង់និយាយថាទូរស័ព្ទគេមិនដាក់ password មែនទេ password មានលេខមានអីដាក់ អូ password មួយទៀតដាក់កញ្ចៅដៃឯង គ្នាចង់និយាយរឿងកញ្ចៅដៃហ្នឹងទូរស័ព្ទគ្នាដាក់ password ទេណាទូរស័ព្ទប្តីគ្នាវិញដាក់កញ្ចៅដៃ ចឹងធ្វើមិនទៅបើដាក់កញ្ចៅដៃតកញ្ចៅដៃគេបានបោកចាច់ ប្តីគ្នាដេកលក់ អូ ប្តីគ្នាដេកលក់ ហើយធ្វើម៉េច ទូរស័ព្ទគ្នាចង់ឆែកគ្នាចង់ឆែ ឆា ក តដាក់កញ្ចៅដៃបានចាញ់ គ្នាចង់ឆែកគ្នាយកដៃគាត់មក ផ្លំ ដាក់កញ្ចៅដៃគាត់អត់ចាញ់ ធ្វើម៉េចបានចាញ់ អត់ចាញ់គ្នាចេះឆ្ងល់ អូមែនទេមេដៃដេកដែរ អត់ទេ ម៉េច គាត់ដាក់កញ្ចៅដៃនេះប៉ុន្តែគ្នាយកមេដៃមកគាត់អត់ចាញ់ខាងស្ដាំអត់ចាញ់ខាងឆ្វេងអត់ចាញ់យកខាងស្ដាំដាក់អត់ចាញ់អ ចាញ ត់ ់ ចាញ់ មកធ្វើម៉េចចឹង គ្នាខឹងគ្នាទុកចោលដល់គាត់លូកគាត់កញ្ចៅជើង ប្លែកចា តាមអត់ត សើចមិនទាន់ទេដាក់កញ្ចៅជើងស្អីទេមកប្រញាប់ទៅទាលុយយប៉ែនោះយពាក់ពី3ខែមិនទាន់ឲ្យសោះ ហើយឥឡូវធ្វើមេតុងទីនហ្នឹង អើយបើមិនធ្វើណា កុំចោលកន្លែងផ្លូវសាធារណៈ ដៃ ចឹង មិនជួយរកស៊ីណារកស៊ីម្នាក់ឯងណា មកចោល ហើយមើលជួយបរៀនតេផៅគ្នា ចាំគ្នាទេប្រាប់តាមក្រោយអារឿងប្តី ឯងណាមកទៅស៊ីបាយទឹកគ្នា តាមពិតទៅយើងខ្ញុំចង់និយាយថាចេះអ៊ីត ថៃ ពួកយើងក៏មិនអាក្រក់ដែរមុខមាត់ស្អាតបាតប៉ុណ្ណឹងអាច រកប្រមាណទៀតក៏បានណា ចង់និយាយថារកប្រហែលទៀតក៏បានដែរប៉ុន្តែវាមិនចង់មានឈ្មោះអាក្រក់ចេះតែតាមប្តីទៅប៉ុន្តែតែដល់ក តែប្តីគេនេះយើងនេះដែរទៅគោ ណែកុំធ្វើចឹងគេហៅស្រីមិនល្អប៉ុន្តែដល់កអត់មានទុកទេ ដល់កទៅយើងមកបាយដែរ